ើកាត់ទៅទូរបស់ទៅខាងនេះក៏ប្រាងគាត់ភ័យនេះគាត់ដឹងគាត់សវាសម្លៃយកអាដុំមួយនឹងដាក់ទូលើក្បាលតែគុណមហាគុណអើយជួយផងរត់កាត់អាខ្សែព្រៀមទៅទឹងផុតទៅអាក្របបាញ់សងខាងក៏អត់ត្រូវដល់ទៅពេលគាត់រត់ផុតមកគាត់ទៅផ្អែកខ្លួននឹងគល់ខ្នោគាត់ថាអញទូលអីមិញមើលមើលទូលអាក្របខ្នោគូទឹមគៀមហើយស្មាតទៅគាត់ជេរអាក្រក់ដែរគាត់ជេរជេរពីមិនសមណាស់មិនជេរតាមគាត់ទេអញខំទូលមួយថ្ងៃស្មាតទៅអីគាត់ថ្នោតគប់ទៅវាប៉ះនឹងអាគុលថ្នោតទៅវាឡងអាគុលថ្នោតមកវិញមកកដាលកដាលស្លាប់ទៅហើយមកកាលតែមានជំនឿគោរពណែរត់កាត់ក្របអត់អីគេបាញ់គ្នាសងខាងអត់អីដល់ប្រមាថមួយផ្លែតហ្នឹងងាប់អង្កត់ខ្នោតឯងខ្លួនឯងជួយអាហ្នឹងតែប្រមាថរឿងចឹងណាអញ្ចឹងមិនគេមិនចូលចិត្តឲ្យប្រមាថហ្នឹងណាមួយទៀតឆ្នាំ75ចុងឆ្នាំ75នឹងអានេះអង្គការប្រើប្រើឲ្យទៅវាយព្រះវាយព្រះក្នុងពហិវត្តខ្សាមយើងនេះចូលទៅដល់ឃើញព្រះច្រើនព្រះធំធំពេកខ្វាយគុំបរមីបរប្រមាត់អីសូរសែអិនព្រំហើយណែខ្ញុំនេះមិនគ្មានបំណងឯណាមកវាយអីទេតែឆ្នាក់លើទេគេបញ្ជាមកឲ្យវាយគេបញ្ជាឲ្យវាយដល់ពេលបញ្ជាឲ្យវាយណែសូមទេវតាប្រអិនប្រព្រំអីកុំយកទោះយកបិយព្រះមកពហិដើរវាយអត់អីវាយអង្គតូចអង្គធំវាយបែកបាក់ខ្ទេចខ្ទីអស់ស្រាប់តែនៅសាលព្រះមកអង្គប៉ុណ្ណេះឯព្រះបុរាណយើងជឿតែឈើកពូលស្រួយស្រួយឈើកពូលមូលីខាងលើនោះស្រួយស្រួយដល់ទៅពេលថ្វាយអង្គមួយថ្ងៃអត់អីដល់ទៅពេលឃើញព្រះតូចហ្នឹងនៅក្រោយប្រឡាំងនោះយីអានេះលួចពួនដាក់ខុសមកញូននឹងដបូតអាកពូនឹងចំកបាននឹងទៀតឆ្លាប់មួយនឹងទៀតតែនឹងប្រមាថចឹងអញ្ចឹងនិយាយពីរឿងប្រមាថហើយរឿងមិនប្រមាថចុះវាយមួយថ្ងៃអីដែលគ្រប់ដល់ផ្លេចខ្លួនប្រមាថមកផ្លែនឹងឆ្លាប់តែអញ្ចឹងលោកទាំងឡាយក៏បីកុំបណ្ដោយខ្លួនឲ្យធ្លាក់ក្នុងទេសកលរបស់ឋានញាណវាហោចាក់ស្ដែងឯរដ្ឋាភិបាលថ្មីក្នុងនិតកាលបានទីបន្ទើនេះជាយាមទប់ស្កាត់លុបបំបាត់នៅគ្រឿងញាណឋានញាណជាដើមព្រោះតែ
នេះជាដើមចងដែលធ្វើឲ្យមនុស្សធ្លាក់ចុះផ្លោតចោលផ្លន់នៅសោផ្ទះភ្លើងឆេះផ្ទះនៅសោណាអត់បើឆៃដីលុបបានចាញ់ល្បែងសល់ជីវិតបើចេះគិតវិលវិញការមានឆ្នាំប្រចាំប្រាកែលែបានស្លាប់ទាំងរស់ចឹងបានល័យយ៉ាងម៉េចកុំឲ្យយើងលំនងណាយគ្រឿងញៀនលោកបំបត្តិចោលរអខាត់បងចេញពីសន្តានរបស់ខ្លួនកុំឲ្យជាប់ចង្កេះហើយព្យាយាមចំណាយឲ្យត្រូវជាពិសេសក្នុងសម័យកាលបច្ចុប្បន្នដែលពិភពលោកកំពុងតែជួបនៅវិបត្តិសេដ្ឋកិច្ចឃើញថាសង្គមគ្រួសារសង្គមជាតិនេះជួបប្រទេសនៅផលរបស់ហើយយើងត្រូវព្យាយាមចាំវាឲ្យមានក្របខណ្ឌហិរញ្ញវត្ថុណាមួយដើម្បីកុំឲ្យសេដ្ឋកិច្ចគ្រួសាររបស់យើងកាន់តែដុនដាបទៅលោកទាំងឡាយគិតទៅថាបុគ្គលដែលសម្បូរដោយទ្រព្យធនគាត់ចាយវាខុសឬត្រូវយ៉ាងម៉េចគាត់មានអ្វីជាទីអាតែចំណែកយើងវិញគឺអត់ទេបើមានជីវភាពមិនសមប្រកបផងកាលណាយើងចាយវាយទៅខ្វះការគិតពិចារណាបើធ្វើឲ្យទំហំនៃការហូរចេញនិងហូរចូលរបស់ថវិការបស់យើងមានភាពមិនស៊ីចង្វាក់គ្នាចំណាយច្រើនជាងចំនួនជាដើមហើយបើចំណាយក្នុងផ្លូវត្រូវនឹងជាប្រវេទេតែបើចំណាយក្នុងផ្លូវខុសអានឹងគឺជារឿងដែរពិបាកដែរជំនឿនៃគ្នាជំនឿជាប្រភពនៃការចំណាយដែរដូចជាជំនឿខ្លះត្រូវការចាយឥឡូវឧទាហរណ៍ថាកឋិនມັນអញ្ចឹងចាស់កឋិននឹងត្រូវការចាយដល់ហើយតែសំបីតែកំរាលព្រំដែលយើងកំពុងតែអង្គុយលឺនេះក៏យើងចាយលុយហើយការភីនៅពីមុខនោះសំតែចាយអញ្ចឹងជំនឿត្រូវការចំណាយតែបើចំណាយក្នុងជំនឿខុសបងទាំងទ្រពខាតទាំងប្រយោដូចជាជំនឿលើមន្តអាគមវត្ថុស័ក្តិសិទ្ធិណាតាមពិតជំនឿទាំងអស់នេះដូចជាមិនចាំបាច់ចាស់លុយទេ
ជំនឿមុនអាគមអីនេះអ្នកបកកាយបានលោកត្រាតអ្នកគោរពអញ្ចឹងបើក្រំតែគោរពបកកាយហើយគោរពបកកាយហើយមានលោកម្នាក់គាត់អង្គការចាប់ឲ្យគាត់ស្វាគមន៍ដល់78ដល់គាត់ឃ្វាលគោផអង្ការហ្នឹងទេឃ្វាលឃ្វាលនេះវាអត់ដឹងថាខាងមុខខ្សែត្រៀមដែលតបពីពងជើងដល់គោដើរកាត់ទៅទុះរបត់ទៅហ្នឹងខាងនោះក៏ប្រាំងខាងនេះក៏ប្រាំងគាត់ភ័យនេះគាត់ដឹងគាត់សវ៉ាសម្លៃយកអាដុំមួយនឹងដាក់ទូលើក្បាលតែគុណមហាគុណអើយជួយផងរត់កាត់អាខ្សែត្រៀមទៅទៅផុតតែអាក្របបាញ់សងខាងវាអត់ត្រូវដល់ទៅពេលគាត់រត់ផុតមកគាត់ទៅផ្អែកខ្លួននឹងគល់ខ្នោគាត់ថាអញទូលអីមិញមើលមើលទូលអាក្របខ្នោគូទឹមគៀមហើយស្មាតទៅគាត់ជេរអាក្របដែរគាត់ជេរជេរពីមិនសមណាមិនជេរតាមគាត់ទេអញខំទូលមួយថ្ងៃស្មាតតែអីគាត់ថ្នោតគប់ទៅវាប៉ះនឹងអាគុលថ្នោតទៅវាឡងអាគុលថ្នោតមកវិញបុកកដាលកដាលស្លាប់ទាំងឡាយមកកាលតែមានជំនឿគោរពណែរត់កាត់ក្របអត់អីគេបាញ់គ្នាសងខាងអត់អីដល់ប្រមាថមួយផ្លែតហ្នឹងមកអង្កត់ថ្នោតដៃខ្លួនឯងជួយអានឹងតាប្រមាថរឿងចឹងហ្នឹងអញ្ចឹងមិនគេមិនចូលចិត្តឲ្យប្រមាថហ្នឹងណាអីហើយមួយទៀតឆ្នាំ75ចុងឆ្នាំ75នឹងអានេះអង្គការប្រើប្រើឲ្យទៅវាយព្រះវាយព្រះក្នុងពហិវត្តខ្សាមយើងនេះចូលទៅដល់ឃើញព្រះច្រើនព្រះធំធំពេកខ្វាយអង្គមបរមីបរមាត់អេសូអេសែអិនប្រមៃណែខ្ញុំនេះមិនគ្មានបំណងឯណាមកវាយអីទេតែថ្នាក់លើទេគេបញ្ជាមកឲ្យវាយគេបញ្ជាឲ្យវាយដល់ពេលបញ្ជាឲ្យវាយណែសូមទេវតាប្អិនប្រព្រំអីកុំយកទោះយកបិយព្រះមកពហិដើរវាយអត់អីវាយអង្គតូចអង្គធំវាយបែកបាក់ខ្ទេចខ្ទីអស់ស្រាប់តែនៅសាលព្រះមកអង្គក៏ប៉ុណ្ណេះហើយព្រះបុរាណយើងជឿថាធ្វើកពូលស្រួយស្រួយធ្វើកពូលមូលីខាងលើនេះស្រួយស្រួយដល់ទៅពេលថ្វាយអង្គមួយថ្ងៃអត់អីដល់ទៅពេលឃើញព្រះតូចហ្នឹងនៅក្រោយបលាំងនោះ
យីអានេះលួចពួនដាក់ភូសមាញូននឹងលបូតអកពូនឹងចង់ក្បាលនឹងទៀតស្លាប់មួយនឹងទៀតតែនឹងប្រមាទចឹងអញ្ចឹងនិយាយពីរឿងប្រមាទហើយរឿងមិនប្រមាទចុះវាយមួយថ្ងៃអីដែលគោរពដល់ផ្លេចខ្លួនប្រមាទមកផ្លែនស្លាប់តែអញ្ចឹងបានយើងរស់នៅដោយសេចក្តីមិនប្រមាទទៅគ្រប់គ្រាន់ហើយនឹងនិយាយពីជំនឿណាដែលគុំអងអាមអញ្ចឹងតែគេរៀនតែគេតមនេះតមនោះតមហ្នឹងព្រោះកុំឲ្យសត្វប្រមាទកុំឲ្យអ្នកដែលរៀនប្រមាទហ្នឹងហើយអញ្ចឹងបើគុំទៅប្រមាទសុខសុខអញ្ចឹងតែគុំអងអាមមិនបាច់ត្រូវការការចំណាយអីទេដោយចែកកាច់ខ្នើយតាន់អីលោកម៉ៃមិនថាមិនអោយជឿទេតែចែកខ្លះវាមែនចែកខ្លះវាអត់មែនតែអាសពថ្ងៃនេះអាអត់មែនវាច្រើនជាងអាមែនផ្អែកចាស់ផ្អែកចាស់កុំអោយលំបាកខ្នើយហ្នឹងកលទៅកលចាស់ខ្នើយពីដើមបើថាបាញ់មិនចេញវាបាញ់មិនចេញមែនព្រោះហេតុអីបានបាញ់មិនចេញចាស់ពីដើមគាត់ដើរព្រៃសัตว์វាឲ្យមកថាជ្រូកវាធំធំមកខ្លះប៉ិនវាចង់200គីឡូជាងជ្រូកខ្លះហើយនេះចាយវាប៉ិនទៀនហ្នឹងហើយតើវាបកកាយឲ្យវាគ្មានខ្លាចមនុស្សទេចង់នៅលើធ្នាក់រះអាការរះអាកភ្លើងយើងអាសេកសេអាដាក់មកគ្របបាញ់មកគ្របនេះដាក់ហឹងនៅវាងាកមើលមកវិញវាអត់ខ្លាចហឹងនៅផ្ទុះតែគ្របមកភ្លើងនឹងអត់ត្រូវវាទេចែពួកនឹងມັນវាប្រកែដល់សប់ថ្ងៃខ្លះឃើញជុំកម្លាំង2-3ជុំអញ្ចឹងទៅយកមកឲ្យអាត្មាមើលទៅនិគុណល្អមល្អអាត្មាថាអមល្អដាក់អញ្ញោសាទៅពុះកាច់មកលុះនៅកណ្ដាលវាឆ្លោចាក់ហើយចាយខ្លះចាយជ្រូកមែនតែនដែរតែជ្រូកអាគេចាំលក់ជ្រូកព្រៃសក់ណៃយកជ្រូកលក់ឲ្យយើងមួយតាមលានអីទេដល់យកចែមកលក់ឲ្យយើងមកគូ5000ដែរអញ្ចឹងជំនឿនេះជំនឿដែរតែវាជឿឲ្យមានបញ្ញាបើបកកែទាញភ្លើងមកបាញ់សាកសិនមកវាមិនចេញទេអានឹងសង្កត់នេះតែបើដាក់ទៅនៅបែកខ្ចាយទៅដែរវាអត់ការពារអីយើងបានទេហើយយកលុយទៅសំមាសទៅបានច្រើននៅល្អជាងចាយខ្លះមកផ្នែក1000 2000ដែរទិញមាសទុកទៅអាសន្នអន់ក្រលក់បានចាយកាច់ហ្នឹងអាណាទិញយើងវិញមើលឥឡូវខ្ញុំមានចែមកថងឥឡូវខ្ញុំចង់ដើរលក់ទៅលក់ឲ្យអ្នកណាឥឡូវ
ដល់ទៅអាសន្នអន្ក្រទៅដោបាយគេគេអត់យកដែរព្រោះគិតថាមកប្រកែគេអត់ដោទេតែមីហ្នឹងមកឥឡូវដោឥឡូវបានឥឡូវហ្នឹងឯងចឹងបានសំណួរកាលមុនគេសួរខ្ញុំបណ្ដាអាត្មាថាធ្វើម៉េចប៉កែមកថាមីសប៉កែប៉កែអស់ធំត្រឹមនេះផ្ទះណាមានមីសច្រើនមិនបាច់ភ័យខ្លាចធ្មប់អាបធ្វើទេបើធ្មប់នឹងវាចង់ធ្វើតើធ្មប់នឹងមានមីសច្រើនជាងយើងហើយមានអាសន្នអន្ក្រលោកបានដោបានភ្លាមភ្លាមអត់រងចាំពេលវេលាអីទេយើងមើលសម័យចុះពីលោកពតមកវិញយកមាសទៅដោបានក៏គេស៊ីដែរភាពជាក់ស្ដែងអញ្ចឹងចាំមកក្នុងសម័យណាលក្ខខណ្ឌណាក៏ដោយគឺមាសដើរតួសំខាន់ហើយសំមាសតែច្រើនតែជំនឿទេពចាយខ្នាយអីបើថាស្រឡាញ់គេក៏ទិញទុកដាក់មកគូពីរគូគ្រាន់តែលម្អមើលអីទៅបានហើយបើយកជាពឹងជាអាងនោះវាអត់បានទេយើងមើលមុនបានខ្នាយមកហ្នឹងគេបាញ់វាងាប់ដែរហ្នឹងមិនអញ្ចឹងមិនចូលទៅកាច់ជ្រូកនំឆៅឆៅឲ្យយើងកាច់ឯណាបាញ់សัตว์នោះងាប់បានយកខ្នាយមកឲ្យយើងហើយចាំបើយើងយកអាងប់យកមកពាក់ខ្លួនដែរបកកែត្រង់ណាយ៉ាបើគាត់ថាជាទីអាងអីបានហើយវត្ថុអស់នឹងទៀតសោតវាអត់ត្រូវការប្រើសប្ងៃនេះទេវាត្រូវការប្រើពេលដែលស្រុកមានសង្គ្រាមចម្បាំងរាំងជលចូលសឹកចូលសមរភូមិគេយកតាមខ្លួនទៅរបស់ព្រៃជួយបិទជួយបាំងអីចឹងទៅណាតែសពសពថ្ងៃក៏អត់មានអីត្រូវនឹងព្រើរបស់នឹងទេសពថ្ងៃធ្វើសង្គ្រាមមានធ្វើជាមួយអេស៊ីលីដាពាក់គេនោះនឹងទៀងជើងខាងមុខនេះមកនឹងបើកផ្លូវទៀងធំអីទេនៅចិត្តនេះមកក្បែរក្បែរតាមការចិត្តមានឯតែជុំគ្នាជិះកាន់មកនេះដល់តាសង្គ្រាមជាមួយធនាគារអញ្ចឹងអត់អាងចែកកាច់នងបានទេអ្នកណាពាក់ចែកកាច់ច្រើនមិនចូលទៅពាក់ធនាគារច្រើនជាងគេទៀតអូថាទៅប៉ះមកថាឯណាឯនោះនេះណាបែរនឹងអត់ទេចឹង
សពថ្ងៃយើងអានអីអានប្រឹងប្រែងរកស៊ីទទួលទានទៅលោកណាជំនឿហ្នឹងយើងជឿគោរពទុកដាក់ខ្លួនទៅយើងជឿទុកដាក់ខ្លួនព្រោះតើកាលណាយើងជឿខុសវាខាតប្រយោជន៍ប៉ុណ្ណឹងឯងម្យ៉ាងចែកកាច់ផ្នែកតាន់ហ្នឹងគឺសញ្ញារបស់គ្រូម៉ោសញ្ញារបស់អាចារ្យអីចឹងទៅណាព្រៀនព្រៃអីចឹងទេដល់តែយើងរៀបពជាសាមញ្ញនេះក៏បាច់ទៅព្រឹងព្រែងអីច្រើនពេកទេតែមួយអីគ្រប់គ្រាន់ហើយហើយសម័យឥឡូវទៀតសោតមនុស្សឆោតទៀតមនុស្សឆោតពីដើមធ្វើផ្ទះគេរើសឈើឈើណាមួនកកាយជ្រុកទៅដោះកាប់ទៅឲ្យលំកងគ្នាឈើមានពកមានអីហ្នឹងគាត់អត់យកមកធ្វើផ្ទះទេគាត់គិតតែឈើហ្នឹងចម្រៃដល់ដល់ខ្មែរសម័យថ្មីយកអាចម្រៃមកដាក់ផ្ទះអាចម្រៃយ៉ាងម៉េចទៅអាពកឈើណាអានោះបុរាណខ្លាចហ្នឹងព្រោះគាត់ថាអាពកដើមឈើមានពកព្រៃបីសាច់វានៅហើយដល់យើងសពថ្ងៃមានឯណាពកខ្លះ12000ដុល្លារទិញដាក់ផ្ទះហើយប្រពន្ធប្តីឆ្លោះគ្នាមិនដឹងមុខកូនឈឺមិនដឹងរឿងបានរត់រកគ្រូហ่ะគ្រូបើគូមែនតែនគាត់មានអីបបះគ្រូប្រឡំបកើទៀតចេះតែនេះចេះតែនោះតាមពិតខុសពីអាឈើហើយប៉ះពកកគីអីផងចាថ្លៃហើយកាចរោគពធួកគីកំថាឡាយដល់តពកតែត្រឹមក្តាងឿយកមកដាក់មកផ្ទះមកសលិតហ្នឹងរឿងដឹងគ្នាឥឡូវកុំគិតតែផ្ទះលើងកងសៃកហបដីស័កប៉ុណ្ណាដាក់សាកមើលរនឹកដឹងឃើញព្រោះកគីធ្វើកគីរៀងនេះធ្វើតែវត្តហើយទុកងនេះតែសួរបុរាណអត់ដែរណាយកគីធ្វើផ្ទះធ្វើតែទុកងហើយធ្វើវត្តព្រោះឈ្មោះនឹងទីកាមកពីវត្តហើយទុកងដាក់នេះគួរដល់ហើយយើងមានណាលេងដាក់ធ្វើតំបាបំដីគាត់តែចុះដល់ផ្ទះមើលមកពលគាត់តែចុះដល់ផ្ទះចាំជួយពលចៅឈឺវល់ជុំដល់រឿងបាត់ចាំសំខាន់មួយទីឃើញកគីថោកអត់ឃើញអត់ឃើញតែឃើញមកអូខេលោកបងប្អូនណាហើយកុំនិយាយបន្លំវែងណាស់ណាស់និយាយទៀតទៅទៅទៅយកមករស់ពីបងកាលហ្នឹងដាក់ជើងនឹងបានថ្ងៃរឿងរឿងថ្ងៃទី2 3ថ្ងៃមកទឹកទេហូតមកតមកសួរនរទៅដឹងពីហើយទៅហើយទៅយកចេញទៅអេលោកគ្រូលោកគ្រូថាជើងនឹងទុកផ្ទះបានឥឡូវខ្ញុំអញ្ញាតមកថាម៉េចអាចជឿនឹងដែរខ្ញុំបាត់មកថាចម្រៃហើយថាយក
បស់មួយផងតែស្មាគិតទៅលោកសក់ហើយសក់វាធ្វើស្អាតស្អាតតែតែតែសក់វាទៅប្រើតែបាច់ចាំតាក់ឈើពេលខ្លះយើងអត់ដឹងប្រភពឈើដឹងឈើនឹងគេយកពីណាមកឈើផ្ទះបាញ់ក៏មិនដឹងឈើដឹងណាតែយើងអត់ដឹងប្រភពឈើយើងសំមានទៅទីអមានតាមទៅទីផ្សេងផ្សាទីផ្សាសូមតាមកម្មូលពលហើយត្រឡប់មកវិញសំនេះឲ្យទៅជើងផ្សេងផ្សាតាមមហាបសាទាំងអស់ឥឡូវលោកជឿជឿតាមអាត្មាលោកសំឲ្យបានតែ100គីឡូទៅផ្ទះសាក់នេះសំឲ្យបាន100គីឡូទៅផ្ទះដឹកផ្សេងផ្សាឬមិនផ្សេងផ្សាចៅខ្លាំងគុំតតាអត់យ៉ាងគេទៅទីដឹកដែរចឹងជាអមមកថាសំដែងសំណាប៉ុណ្ណឹងចឹងនេះមិនមែនសំដែងធាត់ឯស្នាអីទេណាលោកតាមពិតមកឲ្យអស់លោកអុយស្អាតស្អាតទៀតមែននេះឯមុតកឋិនយើងចូលទៅកឋិនហើយរងចាំកឋិនពីគ្រប់ទិសទីម៉ោង12ហើយអញ្ជុំគ្នាអស់ហ្នឹងហើយចឹងហើយលៃយ៉ាងម៉េចយើងសំណេះសំណាគ្នាប៉ុណ្ណឹងបានជាធម្មកថាស្វាគមន៍ឯដំលោកទាវអិសរាធបតីមិនដើមទៀនធានដើមបុណ្យអមឲ្យគិតថាទេមកដល់វត្តហើយវាស្ងាត់ណាស់ស្មាំងឆ្មៃណាស់តាមពិតទៅលោកហើយកពូចសក្រេតវត្តនេះកពូចខ្ញុំគេទេជាអាត្មាទៅកំចង់ធ្វើគេគុណម្ចាស់គប់ព្រះអង្គគយគល់កពូចខ្ញុំគេអ្មេចនេះដែលអន្តរៈធ្វើការអស់ហ្នឹងកសាងសាលាពហិចេតីស្អីហ្នឹងមិនមែនធ្វើចៃកូនចៃចៅវិញណាធ្វើឲ្យបើថាងាប់បាត់ងាប់បាត់ហ៎ហើយបើថាសឹកបាត់សឹកបាត់អាហ្នឹងអត់មានបានចែកកូនចែកចៅអីទេជាសាធារណប្រយោជន៍ទេហើយមិនស្រួលខុសទៀតខុសទៀតអាយដំលោកជំទាវមកអញ្ចឹងទៅទទួលអាយដំលោកជំទាវទៅខុសណោះទឹកចិត្តរៀសមើលវាមើលតែអ្នកមានអ្នកធំឯងអញរៀសអង្គុយក្រៅដល់រត់ទៅទទួលរៀសក្រៅទៅអញចាក់យកប៉ុណ្ណឹងដែរបើអត់ទៅមើលពុយសិកាវត្តអញ្ចឹងបាទទេអញ្ចឹងហើយបានថាបើខុសឆ្គងអីអធិស្ឋានហើយខ្ញុំមកកូនណាខ្ញុំម្ចាស់ហេតុអីបានមកកន្លែងនេះដេសាកន្លែងនេះវាមានមេក្រូនិយាយទៅបានលឺទាំងអស់គ្នាបើទៅក្បែរអស់លោកហ្នឹង
អស់លោកស្រីតែម្នាក់បន្តិចហ្នឹងវាលែងឮសំឡេងណាម៉ាកំពុងតែឲ្យពោសោតធោះឲ្យពោឲ្យជ័យអញ្ចឹងទៅលោកទាំងឡាយពុទ្ធជួយផងមិនគុណជួយផងបាត់អាធោះឯងសោតនឹងបាត់ទៅឈឺណាខ្ញុំឈឺណាម៉ាកដឹងតែឈឺហើយបើអត់ឈឺមិនមករោអាត្មាទេមុខនោះនោះបងណាដឹងតែឈឺតាបើអាត្មាឃើញអង្គុយលើអាទេឲ្យដឹងតែឈឺតាតែបើឈឺហើយនៅឲ្យស្ងៀមចាំស្ដាប់ធေါ်ដែលគេសូត្រឲ្យទៅអីទៅគាត់បើដែរខ្លះគាត់ចុចចិត្តតុយមកទៀតនេះខ្ញុំឈឺចង្កេះហ่าបក់ចង្កេះឲ្យទៅគាត់តុយគូតគាត់មកហោខំសើសតស្រីផងដល់តែលោកដើរកិច្ចទៅអង្គថាលោកចេះចឹងអាត្មាក៏កប់ចិត្តលោកអស់មិនត្រូវទេចឹងឲ្យអធិស្ឋានផងមកអញ្ចឹងម្នាក់ពេលដែលអាត្មាអត់តន់ចេញមកក្រៅនៅព្រៃអង្គយឬស្រែកថាបួងសួងអស់ហាទេវតាមកបួងសួងឯនេះទៅស្ដាប់ឮពីនោះមកចេះថាទេវតាឲ្យធ្វើមិនឲ្យតបានជួបព្រះអង្គចុះម្នាក់បន់អញ្ចឹងអាត្មានឹកឃើញអាណិតខំចេញឲ្យជួបដល់តែជួបសុំចាប់ដៃដល់តែបានចាប់ដៃសុំថើបដៃបានថើបសុំអោបបានអោបសុំថត់ថត់មកប៉ុះមិនស្អាតថត់ពីប៉ុះទៀតអូអាត្មាចង់ដឹងប្រគល់អស់ហ្នឹងទាំងអោបទាំងថើបទាំងចាប់ដៃទាំងអីឲ្យអស់ចិត្តគាត់ថត់3 4 5ប៉ុះមិនក៏ថត់ដែរដល់តែចាំមើលថាវានៅអីទៀតមែនធំសុំថតអីសុំមុនទៅផ្ទះផងហើយដល់អាចចង់ដឹងទៅទៀតទៅឲ្យដល់ផ្ទះគាត់ទៀតអូទៅផ្ទះកូនផងអាត្មាចង់ដឹងទៀតទៅផ្ទះកូនអូផ្ទះតឡងទៀតអាហ្នឹងដើមហេតុចេញទៅពីបន់ឲ្យទៅជួបអានេះមែនណាលោកណាអត់កុហកទេណឹងចឹងបានន័យថាមកជួយវាមិនគ្រប់ណាមានតែមួយខ្លួនឯងតែមួយទេតែអស់លោកមួយថ្ងៃអត់ណាក៏20000អ្នកដែរបើចុះតាមខែមួយថ្ងៃ100000អ្នក5 100000អ្នកអីចឹងទៅចឹងហើយជួបអស់ខ្លះជួបអស់ខ្លះសំខាន់តៃអត់ជាស្រីអត់ទោសលោកណាហ្នឹងហើយអត់ឆ្មាងអត់ឆ្មៃអីទេតែជួបអត់អស់ជួបអស់នៃអស់លោកមកជួបខ្ញុំមកកណ្ដាលខ្ញុំដោយសទ្ធាណាជាចង់បញ្ចប់នេះសូមឲ្យទេវតាទាំងឡាយញ៉ាំងសទ្ធានេះឲ្យសម្រេចចុះបលោកទាំងឡាយមានរោគសូមទេវតាជួយឲ្យបាត់រោគបលោកទាំងឡាយមានភ័យសូមទេវតាជួយឲ្យបាត់ភ័យទេបលោកទាំងឡាយមានសោកសូមទេវតាញ៉ាំងសោកទាំងអស់ឲ្យបាត់ទៅម្យ៉ាងទៀតអញ្ញាឯណាដែលខ្ញុំបានប
ដាស់ទិដ្ឋានដែលព្រះបរិទ្ធជាពុទ្ធអញ្ញាដែលព្រះអង្គទូលមានចំពោះទេវតាមនុស្សយក្សមារព្រំទាំងឡាយក្រោមនឹងអញ្ញានោះសូមព្រះបរិទ្ធនោះញ៉ាំងនៅសេចក្តីបัฒនាសេចក្តីសុខសេមសានទាំងអស់ឲ្យលោកទាំងអស់នៅក្នុងបរិវេណវត្តនឹងទាំងមូលតាណាក៏ដោយនៅចិត្តរោងក្តីមិនចិត្តរោងក្តីក្នុងមហារោងក្តីក្រៅមហារោងក្តីក្រោមម្លប់ឈើក្តីទីកន្លែងណាក្តីបលោកបัฒនានៅអ្វីសូមឲ្យបានសម្រេចនោះបញ្ញាលិភังមហាតេជាងវណ្ណខេតេមហាយសង្សពសតិតាំងតាំងសនន្តអសេសតោអត្តប្រិតាំងជាតាំងបរតន្តំបណ្ណមហេបុគ្គលដែលចាញ់ហើយសូមមានជ័យជំនះសូមឲ្យឈ្នះទាំងមនុស្សទាំងទេវតាដែលជាយ៉ាងទេមនុស្សសានាំងជាយោហន្តុបរាយតោមេរសេនាភិកន្តាសមន្តាទ្វេទសយុជនីខន្តីមេតាវុទ្ធំសេដ្ឋវានិចកមាពវេបវេសង្សារន្តោតបច្ចៈឃុំវិសោតយិពុរិយាបណ្ណាទិសោតានាំហិតាយជ្ជសុខាយជ្ជពុទ្ធកិច្ចំវិសោធេធ្វាបរិតន្តំកណមហេចន្ទូបណ្ណរសោយថាដោយប្រច័ន្ទក្នុងថ្ងៃ15កើតមុននិជោទេរសោតាមនុសោតដែលកែមនីមានរស្មីដ៏រុងរឿងជាកែវិសេសអញ្ញាំងសេចក្តីប្រាថ្នាទាំងពួងអោសម្រេចបានមានប៉ុណ្្នឹងចាស់លោកណាសំណេះសំណាលគ្នាឆានកឋិនយើងជួបជុំគ្នាម៉ោង12ម៉ោង12ហើយយើងមិនហែទេលោកកឋិនរាល់ឆ្នាំមិនដែរហែទេវត្តនេះនោះវត្តមានពាហែហើយរយឆ្នាំមនុស្សត្រឹម10000អ្នកអីផង20000អ្នកអីផងតែដល់ឥឡូវនេះវាអត់ទេវាមិនដឹងប្រមាណ10000ហើយបើហែទៅរកក្បាលប្រទុយមិនឃើញទេអញ្ចឹងបានតែលោកទៀវអុកញ៉ាសៀងចាន់ហេងគាត់សំចតគ្នាគាត់នៅវត្តខាងលាវគាត់ដើរពីនោះហែមកចូលវត្តត្មងនឹងក្រុមពីលងវែកណែកក្រុមខាងភ្នំពេញហើយដំនំទៀតឃើញមកបដាបដាហើយយើងអង្គុយចាំក្នុងរោងទៅនៅថ្ងៃហើយម្ហូបអាហារនំចំណីយើងចាត់ចែងតាមអធិស្ឋានហើយសម្រួលឬស្រួលបន្តិចទៅបន្តិចទៀតខាងខេតដឹកនាំដោយលោកមន្ត្រីជួយឯងរដ្ឋលេខាធិការក្រសួងមហាផ្ទៃគាត់ដឹកនាំខាងដាក់ជាកាយវិភពខេតមកដែរបន្តិចទៀតហ្នឹងគេប្រជុំគ្នាទៅយើងសំណេះសំណាលសួរនាំគ្នាខ្លះទៅបើគុំតែមានបុណ្យមិនអត់មានពេលមកអង្គុយនិយាយគ្នាអញ្ចឹងទេសឹកតែរវល់ហើយកាំងក្រោយអានេះសឹកបលិសទាហានអីហ្នឹងមេបលិសមេទាហានអីមានតែពេលណាមកអង្គុយនិយាយគ្នាអញ្ចឹងទេក៏បានបន់អញ្ចឹងទៅចេះតែអង្គុយតែជួបចំណេះចំណាលទៅសូសកទឹកគ្នាទៅអញ្ចឹងប៉ុណ្្នឹងទៅឲ្យឲ្យភ្លេងបីណីគេកំដរទៅនេះOh, oh, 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 oh,
ទឹកគ្នាសាសនាសំដាច់សុំសម្រួលអញ្ញាបត្រសិតចាស់ទៀតព្រះភ័យជ្រួលក្បួនគណៈយើងជ្រួលចូលចិត្តយើងអត់ស្ដាប់ដល់ទេរកការសម្ដែងបន្តណាអត់ទៅចោះយើងអត់បានជួបអាត្មាណាកុំប្រជាតនឹងអីទៅកោះទៅអាត្មាចេញពីនឹងទៅកោះតែអញ្ចឹងយើងអត់បានជួបបតេយោខលិតោតសោបន្តកាមកតាំងមកបានតមមេយោតសោតមមកាមកតាំងមកបានសង្កេយោខលិតោតសោសង្កោកាមកតាំងមកបានយ៉ាងកាញ់ចកសលកម្មង្កតាពង្កេរយ៉ាងមកកាយេណវិជាមនសាតិកសេសុកតាំងកតាំងយេសតាសញ្ញណអតិយេចសតាអសញ្ញណកតាំងបញ្ញបលាំងឯសាពេពិគិបវន្តតេយេតាំងកតាំងសវិនិតាំងតណាំងបញ្ញាផលំមគិយេចតតនិជាណន្តតេវិកន្តបាននិវេតយងសាពេលកម្មយេវន្តាអរហេតុកម្មបណ្ដាញ្ញាពោចត្នាសាពេលបានតមមេចតសាតេសុំអនុមោទនាសាធុណាសុំពុទ្ធបរិស័ទដែលចាំជួបព្រះអង្គសុំទៅកោះទាំងអស់ទៀតណាសុំថយក្រោយតិចដើម្បីឲ្យយៈចូលទៀតឥឡូវសុំងើបចេញដើម្បីដល់ការងារតិចណាហើយបងប្អូនដែលត្រូវទៅបដាទៅចាំនៅក្នុងទៅទៀតណាឥឡូវបើមកចឹងណែណៃសុំប្រពៃពិធីឲ្យចប់សិនដោយសារពិធីយើងអត់ទាន់ចប់ទេហើយលោកយាយលោកតាបជ្រៀតមកចឹងអត់ត្រូវទេទៀតឥឡូវសុំថយដើម្បីឲ្យយកចូលយ៉ាងយកចាក់ស៊ីអើណាសុំថយសិនទៀតយេមួយត្រកូលថ្ងៃនេះសូមលំអោន
កាយនឹងថ្វាយបង្គំសូមជ្រប់កោនក្រមលុបបារមីដល់ត្រជាក់របស់ព្រះអង្គថ្ងៃនេះហើយហើយឈប់រៀបត្បាតនិងកាប់សម្លាប់តទៅទៀតសូមធ្វើជាកូនចៅព្រះអង្គចាប់ពីថ្ងៃនេះតទៅហើយក្រន់តែបានលើដំណឹងធ្វើអើយនគរសហកោះស្រីទាំងមូលរំជើប្រំជួលរស់នៅក្នុងមហានគរមិនបានសោកចិត្តបបួលស្វាមីព្រមទាំងរាជបុត្រគ្រប់ព្រះអង្គមកស្ដាប់ធម៌ទេសនារបស់ព្រះអង្គធ្វើអើយអារម្មណ៍របស់ខ្ញុំរំជើបភ្ញាក់ស្មារតីដែលដីពូជពងព្រះខត្យាវង្សពូជអមោមីពេលនេះសូមថ្វាយខ្លួនហើយបំរើព្រះអង្គឈប់ជឿពាក្យញុះញង់អ្នកដតីដល់កកកាយចេះតែចាក់ព្រះស្វាមីឲ្យកັບសម្លាប់យកទ្រព្យគេធ្វើជាទ្រព្យខ្លួនឯងមិនកាខ្វះខាតហើយនឹងកាត់ប៉ុនហើយនឹងបាបឡើយរហូតដល់ពេលនេះទាំងក្រុមគ្រួសារបានស្ដាប់ធម៌ទេសនាព្រះអង្គខ្ញុំម្ចាស់ខ្ញុំម្ចាស់គឺជាពូជអមោមីខ្ញុំម្ចាស់គឺជាពូជអមោមីសូមចោះចាញ់ព្រះអង្គហើយសាធុសាធុសាធុព្រះចៅក្រុងមារពេលនេះព្រះចៅក្រុងមារបានចោះចាញ់ដូច្នេះអង្គអាត្មាភាពថ្ងៃនេះជាថ្ងៃជោគថ្ងៃជ័យថ្ងៃសេរីសួស្តីប្រពៃពិតអង្គអាត្មាភាពបានយាងនិមន្តអញ្ជើញអស់ទេវតាមកគួមប្រថាប់នៅទីនេះដើម្បីបាច់បោះប្រោះព្រំព្រះចទានពោជ័យដល់អស់លោកអ្នកដើមទានប្រធានលោកអ្នកផ្ដាំបុណ្យកម្មវិធីបុណ្យឆ្លងស្ពានថ្មថ្មីលំនាំបុរាណដូច្នេះសូមឲ្យអស់លោកលោកស្រីអ្នកនាងកញ្ញាកុមារាកុមារីពុកម៉ែមីមីងបងប្អូនកូនក្មួយព្រមទាំងអស់លោកដើមទៀនប្រធានលោកផ្ដាំបុណ្យអាត្មាព្រមទាំងទេវតាសូមជូនពរពីសិទ្ធបវរទាំង5ប្រការដល់ញាតិស្រីប្រុសមីងមាយាយតាជនជាតិខេមរាទូចធំគ្រប់ថ្នាក់សូមមានទីឃាយុយឺនយុយាត្រជុំត្រជាក់សម្បល់ផលផងទ្រង់មានទ្រង់លាក់រោគីឧបសគ្គកុំបៀតបៀនប្រាណកំឡាំងកាយខ្លាព្រមទាំងប្រាជ្ញាក៏សូមឲ្យកើតមានធូធាលុយកៈកបការធនធានការក្រអត់ឃ្លានបោវាវៀងឆ្ងាយរោគទទួលទានធ្វើការកបការផល្លាសម្បូរសបាយមូលកូនប្រពន្ធញាតិផៅទាំងឡាយមូលមិត្តចិត្តឆ្ងាយកើតមង្គលគ្រប់អស់លោកក្រៀមច្បងសូមមានជ័យហងដើម្បីជាមលប់ជាទីជ្រកកោនទាំងថ្ងៃទាំងយប់ពលរដ្ឋក្នុងភពដែនកម្ពុជាសូមមេរាសីដែលជាបារមីធរព្រមមវិហារទាំងស្រីទាំងប្រុសឲ្យល្អដូចគ្នាដឹកនាំសាសនាឲ្យល្បីសុសសាយរីឯភិក្ខុសង្ឃដែលអស់ចំណងស្ងប់ចិត្តស្ងប់កាយរៀនធម៌រៀនអាអត់មានខ្វល់ខ្វាយសាសនាសូមក្លាយបានរុងរឿងពិតរដ្ឋកម្ពុជានៅចុងបូព៌ាសូមឲ្យមានមិត្តមានគេមានឈ្មោះសុសសាយឆ្ងាយចិត្តសូមបានដូចចិត្តរៀងរហូតអើយខ្ញុំកណាអូប្រគុណហើយ
បងប្អូនកំរុលមកទៀតទីកំរុលមកទៀតឥឡូវឈុតជាក់គាត់នេះហើយឥឡូវសុំបងប្អូនរក្សារបៀបរៀបរយឲ្យគុំប្រជាប្រជាមើលកបោកមើលអីណាណាការពារទាំងអស់គ្នាណាឥឡូវនេះណាមានអីបន្តទៀតណាណាណា